มันสมองเว้ยสมองเนี่ยโอ้หลังยูเทิร์นอ่ะเพื่อนNorthwood Tower ទៅនៅ Norwood នឹងទៀតថាវាទៅនៅធ្វើនៅ Norwood City Display Salmon Hilton Hotel Very Tom ឥឡូវទូយហើយចិត្តមកយុគមកយុគវាហាក់ទៅខ្លងណាស់ផុតហ្មងទៅបាទញ៉ាំទៅក្នុងលំដាប់ចុច1 2 3 4 5ចុចចុចអត់មើលនេះសង្ស័យដោះបាត់ឯងហ្នឹងឯងឈប់បាទលូមីណេតខ្ញុំឃើញវាដាក់តោងហើយនេះដាក់តោងនោះហ្នឹងដាក់តោងឲ្យមានភ្លឺភ្លឺក្មេងមេយល់លោកបន្តិចទៅលោកវាបន្តិចអត់ពីខលវិញទីនោះបាត់បាត់ណាអត់មានតោតងយោលទៀតផងបាត់ធម្មតាក្នុងនោះក៏មានដែរអានេះរើអស់ណាចាប់នឹងផ្សេងឈូហូលីដេនេទៅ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 ឯចាស់បន្តិចក៏សំលុយបានបន្តិចទូចនេះក៏ធ្វើអាហ្នឹងអត់មានទុកលុយទេណាណាសំសំក៏ចង់ធ្វើស្អីចឹងសំសំសំបានធ្វើតណាធ្វើតណោះឃើញមានការផ្ទះដែងគាត់នៅអាសាកដាលហ្នឹងឯងតែញ៉ាំផ្ទះហ្នឹងមិនទីហ្នឹងហើយមិនសំសំលុយបាត់ធ្វើអាឡៅទឿហ្នឹងបន្តិចមិនសំសំថាធ្វើស្អីវាព្រួយមកចង់ធ្វើស្អីទៀតនេះមិនអត់ឲ្យធ្វើចង់កែអាឡៅទឿហ្នឹងដែងឲ្យមកមុខតិចទៀតឲ្យវាធំតិចទៀតមិនថាគុំអីថានេះទៅទិញកន្លែងផ្សេងណាអត់ចេះនេះពីនេះនឹងតិចញ៉ោលៀបឆ្នាំតណែអូលៀបឆ្នាំតណោះឯងទៅណាវិញនេះគីរ៉ូតទៅណាវិញនេះមកគីរ៉ូនៅខាងណោះនៅខាងណាទីខាងអហើយឯងឲ្យមកនេះទៅណាទេមានទៅក្នុងវិញអញ្ចឹងអើទៅទៅមកបើមិនទៅទៅត្រង់ហ្នឹងបានចុះមកអញ្ចឹងទៅបានបាត់ឆ្វេងទៅនេះមកអឺនឹងស្ទប់នេះភ្លឺស្ទប់នោះឡើងទៅក៏អត់ត្រង់ត្រូវទៀតភ្លឺស្ទប់មួយទៀតនេះចេញមកតាមនោះវាស្រួលចេញតាមអាអស់នោះវាទៅវាត្រូវបត់ទៅឆ្វេងបត់នោះស្ដាំយ៉ាThank you.
ពីមុនខំផ្ទះឲ្យមិនចេះតិចនេះឡាននេះមែនបងឡាននេះមែនឲ្យទៅបុកមួយទៀតទៅមានតែទឹកបិកតោយូរតិចអត់តែបានជីអានេះនេះបាសនេះឡើងទៅនេះណាបាសតែយើងអូបានរើអស់អាលូមីណេតថាបាននេះឡើងវិញអូបានទៅឡើងនេះចុះចុះមកខ្ញុំដឹងវិញមិនខ្ញុំណាផាកនេះធម្មតាឡើងមិននឹកឡើងឈឺក្បាលដូចនឹងអត់ស្រួលក្បាលមកជិះនេះប៉ះទៅសៃតាណាគេមិញមកផ្លិបនឹងទៅជាប់នៅនឹងអាក្បាលនេះអត់អត់ពុកចូលរ៉ាន់ដមូលឲ្យឯងចូលទេពីទីវិជាទៀតចឹងអត់មានណាចង់ចូលនោះមិននឹកអូនោះកក់ស្ងាត់នៅនោះមិនកក់ប្រហែលទេចាញ់ពីទីគេទេពីទីគេបានខាប់ពីទីយើងគ្រាន់តែកក់ឲ្យគេខាប់អីនោះមួយណោះគេគេមើងងាយពីទីយើងចាំងាប់ហើយបូរីងទៅស្អីស្ងាត់ស្ងាត់ទៅអឺស្អីសម្រែទៅឥឡូវកុំមើងងាយសម្រែឡើងថ្លៃផ្ទះផ្ទះថ្លៃជាងគេផ្ទះថ្លៃជាងគេទៀតផ្ទះស្រែទៅឲ្យវារត់ឲ្យអស់ទៅត្រុនវត្តាត្រុនតាហើយត្រូវខំហើយវត្តានោះមនុស្សស្ងាត់ស្ងាត់មិនចង់ស្ងាត់ទេមនុស្សក្រាស់ក្រាស់មនុស្សស្ងាត់ទេឈីតនេះបានពីខាប់ចឹងឈីតនេះមិនខាប់ទេដូចតកោអាចអឺតកើអាចជាតិគ្នាជីកជីកជីកមិនបានដល់ក្បាលមកបានមកមួយទៀតអានេះវាមិនតកើអាចទេអានេះវានេះបន្តិចវាជន់មកជាងតកើអាចទៀតស្អីគិតលឿននេះក្ហមបាត់ហើយឡៃទៅសង់ពីម៉ងតាក់តាក់នៅហ្នឹងណាដឹងវាក្ហមណាវារឿងណាប្រើវាឆាប់ក្ហមគាត់ឡៃដាច់គេដាច់ឯងឆាយម្ល៉េះអត់ដាក់បានមកកន្លែងគេធ្វើថ្មីឯកាដិនដូចសិង្ហបុរីនេះនេះឃើញហ្នឹងមិនដូចវាមិនដូចតែយុគយុគឡើងភ្លឺល្អម្ល៉េះយើងតែបានចូលលេងទៀតថ្មីថ្មី Blind Festival Plaza ចាំពីអូអូប៉េរ៉ាហៅពីដើមមកអីអើហូចៅតាក្រាំងទៅបានមកពីដើមទៅលុំទៅលាយឥឡូវExpand you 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 ជាតិទៅដូចមេបនយើង City វាមុនវងតលេដល់នោះទៅនេះដល់ទៅនោះដាក់ទៅនេះដាក់ទៅនោះដាក់យូយូជាតិទៅជាតិទៅជាតិទៅរហូតណាញ់តាប់តាប់ដូចសំយើង
នឹង6រៀលណាប្រើអីចាស់ចាស់អត់ចាស់ហើយហើយចាស់ហើយតែជិតងប់នោះសួយខ្ញោកខ្ញោកខ្ញោកតែទេសមុខទេមិនសមុខទេសមុខញ៉ាំយ៉ាងម៉េចបានទៅជាងចឹងទេគេគឺសមុខ